ចាលោករដ្ឋាអនុញ្ញាតឲ្យលោកជម្រាបជូនចាពាក់ព័ន្ធទៅនឹងករណីគ្រោះថ្នាក់ចរាចរណ៍ដែលកើតឡើងពីថ្ងៃម្សិលមិញតែម្ដងដែលរថយន្តបីគ្រឿងនោះបានបុកគ្នាហើយឥឡូវនេះព័ត៌មាននេះវិវត្តដល់កម្រិតណាហើយចា ចា៎ Chắc bà đây tha mình miên nè bắt bong chụp vật tê rồi bùa thun mà nè đang buồn nè rồi bùa ra cho bẹp bon tận ca khôi khát với nhờ chụp bùa rụt yun ở tặng bay cường lúc khôi khát tận thun thun chân kế chụp bùa rụt yun nà đá đại dương miên ở rụt yun lịch sĩ phi cường hai ở ta chụp bùa ở tam ca bình đặt bị chạy phi khang sinh mặt tất cả những bạn đăng tết tha rụt yun nát trên nè bong co hai đồng bùng lời cha và chụp bùa rụt yun đang bay cường lúc từ rụt yun là mạ lịch sĩ hoặc mà là bẹp lại ខ្ញុំពេញទី588 8ហ្នឹងគឺបានរករបួសធ្ងន់ក៏តែម្ដងបាទព្រោះគាត់បានកន្លាប់ជាច្រើនដល់ហើយចំពោះរថយន្តហ៊ីណូដៅរមាក់ដឹកថ្មហ្នឹងក៏ខូចខាតធ្ងន់មួយកម្ពុជាប៊ីនមុតមុខផងដែរបាទចា៎បាទហើយចំពោះរថយន្តលុចស្ព័រតនោះគឺគាត់ក្នុងការខូចខាតតែមិនជុំទីបាទចា៎ ចំពោះករណីនេះតាមការអង្គរបស់មន្ត្រីនគរបាលចរាចរណ៍បានប្រាប់ថាគឺបង្កឡើងដោយរថយន្តម៉ាកលេខ ចាំបុកមួយរថយន្តហ៊ីណូរឹងដៅរបស់នោះហើយរថយន្តហ៊ីណូនោះពួកបានជួលរបស់រថយន្តណាលេខទី ក្នុងចំណោមតាមអ្នកនោះក៏មានពីរុអាយុគឺតែមួយខួបម្នាក់ផងដែរបាទចា៎ហើយចំពោះរថយន្តលេខទីស្គរស្គរនោះគឺមានទីគ្នាជាមួយអ្នកដែរក៏ប៉ុន្តែมันមានអ្នករបួសធ្ងន់ធ្ងរទីបាទចា៎ អញ្ចឹងបណ្ដៃថាអ្នកបង្កហេតុបានរត់គេខ្លួនបារាយសម្រាប់រថយន្តហ៊ីណូចាស់ហើយចំពោះចំណាត់ការពាក់ព័ន្ធទៅនឹងរឿងនេះតើដល់ខាងមន្ត្រីចរាចរណ៍នោះក៏ដោះស្រាយយ៉ាងម៉េចហើយឬក៏គ្រាន់តែប្រមូលវត្ថុតាងទាំងអស់យកទៅរក្សាទុកសិនទេយ៉ាងម៉េចដែរពាក់ព័ន្ធទៅនឹងករណីនេះចា៎លោករដ្ឋាចា៎បច្ចុប្បន្នមន្ត្រីនគរបាលចរាចរណ៍ស្រុកគោកខេត្តកំពង់ស្ពឺក៏បាន មកទៅការវាស់វែងនិងប្រមូលវត្ថុតាងយកទៅរក្សាទុកនៅកន្លែងដើម្បីកសាងជំនុំរឿងដើម្បីរងចាំការដោះស្រាយតាមប្រសាទពីក្រោយដែរ